បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះហាខ្ញុំពីអ្នកអូនគីមគឺមកជិះទូកលេងនៅឯមាត់បឹងម្ដងគឺនៅក្នុងបឹងដោយសារតែឃើញទេសភាពនៅបឹងស្អាតពេកចឹងណាហើយឃើញទូកគេដាក់ចោលក៏នាំគ្នាមកជិះលេងចឹងណាអ្នកទាំងអស់គ្នាហើយនិយាយទៅទូកនេះតាំងពីខ្ញុំនៅតូចតូចចូលចិត្តជិះលេងកាលពីមុនគឺមានទូកដល់ខ្លួនឯងហ៎ឲ្យតែពុកដាក់ចោលតែងតែយកជិះលេងហើយដឹងអត់អ្នកទាំងអស់គ្នាកាលហ្នឹងពេលខ្ញុំអុំទូកកាលហ្នឹងពីអ្នកអូនហើយពេលអុំទូកម្ដងវល់ពេញបឹងមួយចៅទៅខាងនេះមួយចៅទៅខាងនោះមានអីទូកវល់ពេញបឹងរស់គោកអត់ឃើញទេដល់ពេលរកគោកអត់ឃើញគឺស្រែកហៅម៉ែតែម្ដងហ្នឹងហើយនឹកឃើញដល់កៅក្មេងៗណាដូចឈួតចឹងអ្នកទាំងអស់គ្នាឲ្យតែឃើញអីគេទុកចោលតែងតែមកយកលេងហើយប៉ុន្តែឥឡូវធំហើយឃើញទូកគេទុកចោលនៅតែមកយកលេងដដែលហ្នឹងហើយហើយអូនគីមគាត់អត់ដែលជិះទូកតាល់តែសោះបើថាខ្ញុំទៅខ្ញុំធ្លាប់ជិះលេងកាលនៅតូចតូចចឹងណាហើយអូនគីមក៏រត់ធ្លាប់ជិះសោះដល់ពេលគាត់ឃើញទូកគាត់ចង់ហ៊ានឡើងទេគាត់ឡើងហើយភ័យចឹងណាគាត់ខ្លាចធ្លាក់ដោយសារទូកអ្នកទាំងអស់គ្នាដឹងហើយពេលយើងឡើងលើទូកវាតែងតែកលែងកលែងចឹងណាតាមពិតទៅវាអត់លេចទេវាគ្រាន់តែកលែងចឹងបើអ្នកអត់ធ្លាប់ជិះគឺភ័យតែម្ដងអ្នកទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះហាគឺមកជិះទូកលេងផងហើយក៏មកបេះផ្កាផលិតផងចឹងណាឃើញផ្កាផលិតមានតែមួយគុំទេដោយសារតែទឹកហ្នឹងកាលពីមុនវាអត់មានទឹកទេទឹករាក់ដល់ពេលហើយទឹកច្រើនផលិតហ្នឹងក៏វាងាប់អស់អញ្ចឹងទៅវានៅសល់តែមួយគុំទេហើយមួយគុំនេះផ្កាច្រើនដែរបងប្អូននិយាយទៅទេសភាពនៅកន្លែងហ្នឹងគឺស្រស់ស្អាតខ្លាំងមែនទែនតែម្ដងមើលទៅគឺស្រស់ស្អាតខៀវស្រងាត់មានទឹកមានខ្យងមានត្រីអីចឹងណាបងប្អូននិយាយពីរឿងខ្យងវិញនៅបឹងនេះគឺច្រើនមែនទែនប៉ុន្តែថ្ងៃនេះខ្ញុំអត់បានមករើសខ្យងទេគឺមកដកប្រលិតមកបេះបន្លែអញ្ចឹងណាហើយអូនគីមក៏ដើរខ្លាចទៅធ្លាក់ទេដោយសារតែគាត់អត់ដែលជិះទូកអញ្ចឹងណាហើយដល់ពេលគាត់បានជិះម្ដងគាត់ភ័យទេបងប្អូនហ្នឹងហើយដូចខ្ញុំថាអញ្ចឹងទូកនេះអត់ធ្លាប់ជិះពេលឡើងទៅគឺភ័យហើយដោយសារតែពេលឡើងទៅវាក្រលែងចុះក្រលែងឡើងអញ្ចឹងណាតាមពិតទៅទូកវាក្រលែងគឺជារឿងធម្មតាទេវាអត់ក្រឡាប់ទេអ្នកទាំងអស់គ្នាហ្នឹងហើយអូនគីមដកប្រលិតបានឡើង4ដើមហើយប្រលិតនេះគឺវានៅក្នុងស្រះអ្នកទាំងអស់គ្នាឡើងវែងតែម្ដងឃើញអត់នេះតែ4ដើមហ្នឹងគឺបានមួយសំឡតែម្ដងបងប្អូនហើយអ្នកទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយមែនអត់ថាថ្ងៃនេះខ្ញុំមកដកប្រលិតបេះបន្លែជាច្រើនមុខហ្នឹងតើយកទៅធ្វើអីហូបអញ្ចឹងណានេះផងដែរគឺខ្ចងវាកំពុងតែបើកមាត់គ្នាអ្នកទាំងអស់គ្នាហ្នឹងហើយអូនគីមនឹងទៅរំខានគេហ្មងអត់ឲ្យគេមានក្តីសុខសោះហ្មងហ្នឹងហើយគាត់អត់បានយកទេគាត់គ្រាន់តែលើកលែងអញ្ចឹងណាដោយសារតែឃើញខ្ចងវាដែរច្រើនហើយតគួនក៏មានច្រើនដែរហើយយើងមកបេះជាមួយនឹងផ្កាកំផ្លោកផងដែរបងប្អូនគាត់បេះបានមួយតងហើយមើលទៅគឺផ្កាវាស្រស់ស្អាតមែនទែនដោយសារតែពេលហ្នឹងគឺជាពេលព្រឹកម៉ោង9ម៉ោង10ហ្នឹងអញ្ចឹងហើយផ្កាប្រលិតរំចង់រីករហងមានទាំងផ្កាកំផ្លោកទៀតអ្នកទាំងអស់គ្នានិយាយទៅមានផ្កាច្រើនមុខដូចជាផ្កាត្រកួនផ្កាអីអញ្ចឹងណាហើយផ្កាកំផ្លោកនេះវាមានច្រើនដែរប៉ុន្តែបេះអត់បានដោយសារតែកំផ្លោកយើងចៅទុកចូលអត់រួចអញ្ចឹងណាអញ្ចឹងហើយបេះបានត្រឹមតែ2-3តងទេឥឡូវអូនគីមគាត់ក្រឡេកទៅឃើញត្រកួនខ្ចីគាត់ក៏ទៅបេះត្រកួនថែមទៀតអញ្ចឹងណាបងប្អូនហ្នឹងហើយហើយនេះផ្កាកំផ្លោកមួយនេះគឺល្អខ្លាំងមែនទែនប៉ុន្តែដោយសារតែកំផ្លោកអញ្ចឹងហើយយើងចៅទុកចូលទៅអត់បានតែខ្ញុំខំប្រឹងចៅគោះចៅចូលទៅអញ្ចឹងណាប៉ុន្តែចាំមើលបេះបានដែរឬក៏អត់អូអូនគីមខំប្រឹងឈោងទាល់តែបេះបានអញ្ចឹងណាហ្នឹងហើយបានបេះបានអញ្ចឹងអូគាត់មានអារម្មណ៍ថាសប្បាយចិត្តដែរអ្នកទាំងអស់គ្នាដោយសារតែគាត់អត់ដែរបានជីទុកអញ្ចឹងណាហើយគាត់អត់ដែរបានបេះការកំផ្លោកការអីយ៉ាងទេដល់ពេលបានជីទុកអញ្ចឹងហើយមុនដំបូងគាត់ខ្លាចដល់ពេលយូរយូរទៅ
ឃើញដូចគាត់មានអារម្មណ៍ថាសប្បាយរីករាយចឹងណាគាត់អត់ខ្លាចទេអ្នកទាំងអស់គ្នាហ្នឹងហើយហ្នឹងហើយឥឡូវបេះផ្កាកំប្លោកបានហើយហើយក៏បេះផ្កាប្រលិតបានហើយអញ្ចឹងយើងមកបេះត្រកួនជាបន្តទៀតអញ្ចឹងណាដោយសារតែត្រកួននៅទីនេះគឺវាត្រួយខ្ជិលខ្ជិលល្អខ្លាំងមែនតើប៉ុន្តែនៅនឹងទឹកជ្រៅណាទាំងអស់គ្នាគឺទឹកលិចក្បាលឯណោះដោយសារតែត្រកួនហើយនឹងកំប្លោកហើយជាមួយនឹងប្រលិតនេះគឺវានៅក្នុងស្រះហើយស្រះនេះគឺទឹកជ្រៅខ្លាំងមែនតើអញ្ចឹងណាដល់ពេលអញ្ចឹងទៅគឺយើងអត់ហ៊ានចុះបេះទេយើងតល់តែចៅទូកណាមួយចៅទូកមើលទៅមើលទេសភាពវាស្រស់ស្អាតផងអ្នកទាំងអស់គ្នាអញ្ចឹងហើយយើងចៅទូកទៅគឺសบายខ្លាំងមែនតែម្ដងមុនដំបងអូនគេមកខ្ញុំបបួលមកជិះទូកអត់ចង់មកទេដោយសារតែគាត់ខ្លាចគាត់អត់ដែលជិះទូកអញ្ចឹងណាដល់ពេលបានជិះទូកហើយបបួលទៅវិញអត់ចង់ទៅតតសោះតែម្ដងហ្នឹងហ្នឹងឯងឃើញថាបេះផ្កាប្រលិតហើយបេះនឹងផ្កាកំប្លោកជាមួយនឹងត្រកួនអីបានឡើងច្រើនដែរហើយអញ្ចឹងយើងក៏ត្រឡប់ទៅវិញប៉ុន្តែឃើញនៅផ្លូវត្រឡប់ទៅវិញគឺមានជាបន្តទៀតដូចជាត្រកួនដូចជាអីអញ្ចឹងណាអញ្ចឹងហើយក៏បេះជាបន្តទៀតទៅដូចសារតែឃើញហើយចង់តែបេះបេះពីមួយទៅមួយពីមួយទៅមួយហើយអត់ចង់ឈប់អញ្ចឹងណាបងប្អូនដូចសារតែឃើញត្រកួនខ្ចីខ្ចីហើយជាមួយនឹងផ្កាកំប្លោកអីល្អល្អអញ្ចឹងទៅក៏មានអារម្មណ៍ថាចង់តែបេះអត់ចង់ឡើងតតែសោះតែម្ដងណាហ្នឹងហើយហើយយូយូបានជីកទូកលេងម្ដងមានអារម្មណ៍ថាសប្បាយរីករាយដែរដល់ពេលអញ្ចឹងទៅក៏អត់ចង់ឡើងទេគឺចង់តែនៅជីកនឹងឯងមើលណែត្រកួនគឺខ្ជិលខ្ជិលតែម្ដងអ្នកទាំងអស់គ្នាគឺត្រួយឡើងឆ្លោះឆ្លោះតែម្ដងគឺស្អាតស្អាតតែម្ដងហើយបើនិយាយពីទេសភាពវិញគឺគ្មានកន្លែងណាអាចប្រៀបបានទេអ្នកទាំងអស់គ្នានេះនៅបឹងខាងក្រោយផ្ទះខ្ញុំទេប៉ុន្តែទេសភាពវិញគឺស្រស់ស្អាតខ្លាំងមែនទែនបើនិយាយពីទឹកវិញអាចអុំទូកបានយ៉ាងស្រួលដោយសារតែទឹកវាជ្រៅដែរអញ្ចឹងណាហើយនៅនេះត្រីក៏មានដែរបើយើងដាក់មងដាក់អីក៏យើងដាក់បានដែរហ្នឹងហើយបន្ទាប់ពីយើងបេះបានហើយមានតាំងពីការរំចង់តាំងពីការប្រលិតហើយមានតាំងពីកំប្លោកនឹងជាមួយត្រកួនផងដែរអញ្ចឹងក៏យើងអុំត្រឡប់មកវិញមកដល់ច្រាំងហើយអ្នកទាំងអស់គ្នានេះគឺបានមកដល់ច្រាំងហើយយើងក៏ចាប់ដើមឡើងទៅលើគោកអញ្ចឹងណាហ្នឹងហើយបន្ទាប់ពីជក់ចិត្តពេកក៏អត់ចង់មកដែរគឺប៉ុន្តែចុងក្រោយគឺត្រូវតែត្រឡប់មកវិញអញ្ចឹងណាហើយពេលត្រឡប់មកវិញហើយយើងក៏ចង់ទុកអីឲ្យស្រួលបួលអញ្ចឹងណាប្រយ័ត្នម្ចាស់គេតន់គេបែកបាក់ថ្មិញអស់ហ្នឹងហើយឥឡូវយើងរួចរាល់ហើយយើងត្រឡប់ទៅផ្ទះវិញទៅតាមពិតទៅទុកនេះខ្ញុំខ្ចីម្ចាស់គេរួចហើយខ្ញុំចេះនិយាយលេងទៅហ្នឹងណាហ្នឹងហើយបន្ទាប់ពីត្រឡប់មកដល់ផ្ទះវិញហើយយើងមកធ្វើថ្ងៃនេះគឺបុកស្វាយជាមួយនឹងត្រីឆ្អើរបងប្អូនប៉ុន្តែសម្រាប់ការបុកស្វាយនេះគឺធ្វើប្លែកខុសពីគេយើងអាំងគ្រឿងទាំងអស់មានខ្ទឹមសខ្ទឹមក្រហមជាមួយនឹងម្ទេសអីអញ្ចឹងណាហើយស្វាយយើងក៏អាំងដែរគឺខ្ញុំអាំងស្វាយយកទៅបុកអញ្ចឹងណាហើយអូនគីមគាត់កំពុងតែបេះត្រីឆ្អើររបស់យើងហើយត្រីឆ្អើរហ្នឹងគឺអត់សូវមានសាច់ទេដោយសារវាក្រៀមខ្លាំងពេកអញ្ចឹងណាហ្នឹងហើយយើងបន្ទាប់ពីយើងអាំងមួយសន្ទុះហើយឃើញថាស្វាយហ្នឹងគឺវាឡើងផុយឆ្អិនល្អហើយអញ្ចឹងចាប់ផ្ដើមយកមកបកសំបកវាចេញអញ្ចឹងណាហ្នឹងហើយគឺខ្ញុំធ្វើបែបហ្នឹងគឺបកសំបកវាឲ្យស្អាតមកដើម្បីយើងយកសាច់វាយកទៅបុកហ្នឹងហើយបងប្អូនប្រហែលជាឆ្ងល់ហើយមែនអត់ថាំងបុកស្វាយយកទៅអាំងអញ្ចឹងហូបកើតដែរឬក៏អត់និយាយទៅរសជាតិវិញគឺឆ្ងាញ់ខប់ខប់សេរីតែម្ដងបងប្អូនដោយសារតែស្វាយហ្នឹងគឺពេលយើងអាំងអញ្ចឹងគឺវាឈ្ងុយវាដូចយើងបុកស្វាយស្រស់ទេហើយគ្រឿងផ្សំយើងគឺមានគ្រប់ហើយអស់ហើយក៏យើងចាប់ផ្ដើមបុកស្វាយរបស់យើងមុនដំបូងដាក់ខ្ទឹមសខ្ទឹមក្រហមដែលយើងអាំងឈ្ងុយបន្ទាប់មកដាក់ស្ករប៊ីចេងហើយជាមួយនឹងអំបិលអញ្ចឹងណាបងប្អូនហើយបន្ទាប់មកយើងបុកម៉ត់ហើយយើងដាក់ជាមួយនឹងត្រីឆ្អើរដែលយើងបានបេះអំអញមាញ់បន្ទាប់មកគឺដាក់ជាមួយនឹងប្រហុកដុតគឺយើងដុតឡើងឈ្ងុយហើយនេះគឺជាសាច់ស្វាយដែលយើងបានអាំងជាមួយនឹងភ្លើងឡើងទន់ល្អហើយគឺយើងចិតវាជាចំណិតចំណិតយកទៅ
ុកបុកតែម្ដងដោយសារតែយើងអាំងវាឡើងផុយហើយអញ្ចឹងហើយយើងចិតជាចំណិតចំណិតក៏បុកទៅវាផុយដែរបងប្អូនហើយបន្ទាប់មកគឺយើងដាក់សណ្ដែកដីសណ្ដែកដីនេះគឺយើងបុករួចម្សៅហើយវារៀងម៉ាត់តិចតិចហើយហើយក៏យើងដាក់បុកជាមួយគ្នាអញ្ចឹងណាបន្ទាប់មកគឺយើងដាក់ជាមួយនឹងសន្លឹកខ្ទឹមចុងក្រោយគេហើយឃើញថាបុករបស់យើងរួចរាល់ហើយមើលទៅឡើងទំនងតែម្ដងមែនអត់បាទបងប្អូនពេលនេះបុកស្វាយអាំងរបស់យើងអស់អាំងស្វាយបុកឥឡូវឆ្អិនអស់ច្រឡំឆ្អិនទៀតហ្នឹងហើយឆ្អិនហ្នឹងហើយបើយើងអត់បុកអត់យើងអត់អាំងស្វាយក៏វាអត់ឆ្អិនដែរអញ្ចឹងហើយយើងអាំងហើយយើងយកមកបុកជាមួយគ្រឿងយើងច្រើនមុខអញ្ចឹងណាឥឡូវយើងមកភ្លក់ទាំងអស់គ្នានិយាយទៅឆ្ងុយអាមែនអត់អូនចាកន្លែងបានភ្លក់នោះមែនភ្លក់ហើយឆ្ងាញ់ណាស់ឆ្ងាញ់អឺអញ្ចឹងតោះមើលតែបន្លែទៅក៏ដឹងថាឆ្ងាញ់ដែរបងប្អូននេះសិតតែបន្លែធម្មជាតិទាំងអស់ណាថ្ងៃណាងាជីទុកសូមសូមបីថ្ងៃហ្នឹងក៏ខ្យល់ធម្មជាតិដែរបងប្អូនខ្យល់ធម្មជាតិមើលតែសក់ក្បាលខ្ញុំដឹងហើយនេះឡើងបាក់ហើយឡើងបាក់ក៏ជ្រោងអស់ហើយហ្នឹងហើយមកឥឡូវយើងមកភ្លក់តែម្ដងទៅនេះបន្លែធម្មជាតិទៀតអូយម៉ណាញ៉ាំមើលបាយកក់យើងរួមបងប្អូនណាឡាព្រាកឆ្ងាញ់តែអាយើងបុកស្វាយយើងដៃចាហ្នឹងហើយអឺតាមកអូសក់ញ៉ាំដល់កសក់ដល់ឡើងខ្ចាល់ចោលខ្លាំងនេះហូបចឹងហូបដៃស្ងាញ់ចឹងនេះតគុណគុណឆៅតគុណជីទុកបេះអឺហ្នឹងគេយើងចាប់បាយយើងយកដៃចាខ្ញុំមិនលុះលាពីទេអឺដៃក្រាប់ចូលអឺហូបកាកផ្លោកនេះជប៉ុនអស់ហើយចាល់ពេកបងប្អូនចាល់ពេកឡើងដាច់គ្នាអស់មើលកាលបេះឡើងស្អាតញ៉ាំខូចចាល់វូវូសុបេះសក់ខ្ញុំទៅដល់កោលហើយគួយក្រោមដើមស្វាយផងសង្ស័យស្វាយមកដិតអូយនេះហើយយើងចាប់ដៃចាមើលណាញ៉ាំណារៀងហើលតិចតែឆ្ងាញ់យើងរួមយើងហូបអារបស់អញ្ចឹងក្រៅដៃឆ្ងាញ់ណាអឺនេះសាក់តក់នេះមួយមួយឆ្ងាញ់អត់ពេញប៉ះអូធំណាដៃទៀតណាធំចាអូនហើយត្រូវទេសភាពខ្យល់វូវូទៀតកាន់តែឆ្ងាញ់វាហៅអីទេសភាពអីខ្យល់បោសសត្វហ៎អូនហ្នឹងហ្នឹងវូវូហើយដៃវាមកគួរណាស់ចៃល្អណាស់ឆ្ងាញ់ណាស់អូឆ្ងាញ់ណាស់នេះហើយមើលខ្ចាល់ហើយមើលសាច់ញ៉ាំមើលសាច់ញ៉ាំមកដាំងឲ្យខ្ចាល់ខ្ចាល់ឡើងជប៉ុងអស់ឲ្យសាក់អស់តាមពិតកាលយើងធ្វើដំបងគិតថាហូបអត់ការទេមែនអត់ហ្នឹងដំបងខ្ញុំគិតថាបុកអាឆ្វាយអាំងចឹងអត់ឆ្ងាញ់ទេថាអាំងទៅវិជ្រេងវាវាជ្រេងហើយវាជ្រាយមែនអត់បងដល់ពេលយើងធ្វើបុកហើយភ្លក់ទៅឆ្ងាញ់ទៀតយើងអត់អាំងទៀតវាឈ្ងុយផងដល់ពេលយើងអាំងអញ្ចឹងហើយត្រូវបាយកកប្រាក់ដៃគេមកអូហើយឆ្ងាញ់មែន
ឆ្ងាញ់អត់មែនឆ្ងាញ់នៅរំបន្លែហ្នឹងឆ្ងាញ់អត់ស្ទាប់មួយអាបុកស្វាយត្រូវគ្នាហ្មងអូយឆ្ងាញ់ណាស់ហើយប្រើដៃចិត្តទៀតអូផ្លិតវិញជ្រឹកខ្ញៅនិយាយរួមអ្នកចូលចិត្តប្រហុកអីនេះគាត់ដឹងថាបុកអាស្វាយដាក់ប្រហុកចឹងវាឆ្ងាញ់ប៉ុណ្ណាhmm.